ឆ្នាំលុយសុទ្ធពិសាកោជុលអត់គិតថ្លៃឆ្នាំលុយសុទ្ធ5ដុល្លារ10ដុល្លារ100ដុល្លារនិងរង្វាន់ធំ1000ដុល្លារជាពិសេសពិសាកោជុលដែលអត់គិតថ្លៃពីថ្ងៃនេះដល់ថ្ងៃទី31ធ្នូឆ្នាំ2012ពិសាកោជុលសុខភាពល្អហើយមានរង្វាន់